សាកសពត្រីបលែនតំបន់ភាគខាងត្បូងចំនួន13ក្បាលត្រូវបានគេប្រទះឃើញដេកងាប់នៅប្រទេសអាសង់ទីនសាកសពត្រីបលែនតំបន់ភាគខាងត្បូងចំនួន13ក្បាលទាំងនេះបានអណ្ដែតមកងាប់នៅបរិវេណអាត្លង់តិកភាគខាងត្បូងក្នុងទីក្រុង Golfo Nuevo នៃប្រទេសអាសង់ទីនអ្នកវិទ្យាសាស្ត្រនិងអ្នកស្រាវជ្រាវអាសង់ទីនកំពុងធ្វើកសោវិจัยដើម្បីកំណត់មូលហេតុនៃករណីងាប់របស់សត្វត្រីបលែននេះដែលលទ្ធផលត្រូវបានគេរំពឹងទុកក្នុងការផ្ដល់ជូននៅក្នុងរយៈពេល2សប្តាហ៍ទៀតទោះបីជាយ៉ាងណាក៏ដោយអ្នកវិទ្យាសាស្ត្រជឿថាត្រីបលែនទាំងនោះទំនងជាងាប់ដោយសារកត្តាធម្មជាតិរបស់ពួកវាប៉ុន្តែពួកគេនៅតែមានការព្រួយបារម្ភអំពីចំនួនត្រីច្រើនជាងនេះដែលបានងាប់ក្នុងចំនួនមិនធម្មតានៃកត្តាចាស់ជរារបស់វាដោយសារសុខភាពរបស់វាថែមទៀតផងក្រុមអ្នកស្រាវជ្រាវបានប្រមូលសំណាក់ទឹករំអិលរបស់ត្រីបលែនដើម្បីកំណត់ថាតើខ្លួនវាមានជាតិពុលពីសារ៉ាយសមុទ្រដែលបង្កគ្រោះថ្នាក់ឬគេហៅថាជំនោរក្រហមដែរឬអត់សំណាក់ងាប់ដំបងត្រូវបានគេកត់ត្រាកាលពី10ថ្ងៃមុនពេលវាអណ្ដែតងាប់នៅក្បែរឆ្នេរមួយកន្លែងក្នុងតំបន់ Golfo Nuevo តំបន់ដែលត្រីបលែនដេកងាប់គឺស្ថិតនៅក្នុងកន្លែងបង្កាត់ពូជរបស់វាដែលជាកន្លែងដែលក្រុមអ្នកវិទ្យាសាស្ត្រច្រើនតែរកឃើញកូនសត្វគោងាប់ដែរគ្រោងឆ្អឹងត្រីបលែនដែលងាប់តែងតែបានផ្លាស់ទីចេញពីឆ្នេរដែលពេញនិយមពីសំណាក់អ្នកទេសចរទៅកាន់តំបន់ដាច់ស្រយាលដើម្បីការពារកុំឲ្យមានគ្រោះថ្នាក់បន្ថែម